អរុនសួស្តីមៀបសួរអរុនណាងកញ្ញាមានមិញតាអ្នកស្ដាប់កម្មវិធីកបិតមតិខ្មាំងចិត្តីគោរពនេះជានីតិកបិតមតិខ្មាំងសូមជូនរឿងប្រវត្តិសាស្ត្រថ្ងៃនេះបាទរឿងប្រវត្តិសាស្ត្រថ្ងៃនេះនិយាយអំពីអំណាចរដ្ឋាភិបាលឬក៏ថារដ្ឋាភិបាលនឹងណែចង់ធ្វើអីខ្លះកាលពីឆ្នាំ1981ឬក៏80អីមិនចាំដឹងទេណែប្រហែលជាឆ្នាំ80ហើយនៅពេលដែលកាលហ្នឹងអ៊ំទឹកមកដល់អាមេរិកបាន5ឆ្នាំហើយហើយណែគេបោះឆ្នោតជ្រើសរើសប្រធានាធិបតីណែកាលហ្នឹងប្រធានាធិបតី Jimmy Carter សក់យើងធ្លាក់ពី75ហើយមកដល់ឆ្នាំ80ហ្នឹងនៅ Jimmy Carter នៅឡាយគណៈបកប្រជាធិបតីហើយណែបេក្ខជនប្រធានាធិបតីខាងគណៈបកសាធារណរដ្ឋហ្នឹងគឺលោកប្រធានាធិបតី Ronald Reagan ដែលអំតៃតនជ័យថាជាប្រធានាធិបតីពិសេសមែនតើលោកមានទេពកោសលខាងចាត់ចែងមនុស្សមានទេពកោសលខាងពន្យល់ណាប៉ុន្តែដល់ពេលនោះឯងអំខ្សោយនៅខ្សោយខ្លាំងណាស់ក្នុងរឿងភាសានៅរឿងយល់ដឹងដែលជាពិសេសភាសានយោបាយជាច្រើនដែលជាថ្មីចំពោះអំនឹងគាត់បាននិយាយថា Government is not the solution.Government is the problem. ភាសានឹងណែអត់សូវយល់ទេតែមកខ້ອຍខ້ອຍមកនេះជាភាសាខ້ອຍខ້ອຍមកទៀតនឹងនៅពេលដែលក្នុងរយៈពេលជាង10ឆ្នាំកន្លងទៅនេះឯងនៅពេលដែលអ៊ំស្ដាប់សិក្សាជាមួយលោកគ្រូ Dennis Prager ទៅយល់អានឹងកាន់តែបែបទៅហើយយល់អំពីរបៀបគ្រប់គ្រងរបៀបរដ្ឋាភិបាលអីហ្នឹងដែលលោកតែងតែនិយាយថារដ្ឋាភិបាលធំតើរដ្ឋាភិបាលធំរាជនឹងតូចបើរដ្ឋាភិបាលតូចគឺរាជនឹងធំភាសាហ្នឹងនិយាយទៅនៅក្នុងស្រុកដែលធ្លាប់តើអ្នកគ្រប់គ្រងជិះជាន់យើងយល់ថាហេមិននិយាយថាអញ្ចឹងតែយើងគិតថារដ្ឋាភិបាលវាត្រូវតែធំដើម្បីគ្រប់គ្រងការពារអ្នកស្រុកនឹងឯងបានល្អឡើងឯណាអញ្ចឹងណាយើងជឿថាអញ្ចឹងយើងគិតថាអញ្ចឹងបងប្អូនតែអានឹងខុសស្រឡះបងប្អូនខុសស្រឡះតោះតែយើងយល់របៀបគ្រប់គ្រងរបស់ណែអាមេរិកដែលអំតែងតែនិយាយថាព្រឹទ្ធមហានគរដ៏ល្អមហានគរដ៏ល្អនេះជាញយនឹងឯងគឺរបៀបគ្រប់គ្រងរបស់អាមេរិកនឹងឯងរដ្ឋាភិបាលរបស់អាមេរិកនឹងឯងគឺកើតឡើងជារបបណែប្រជាធិបតេយ្យអាស្រ័យសាធារណរដ្ឋដែលអំនិយាយនឹងគឺថាវាពាក់ព័ន្ធទៅនឹងណែសិទ្ធិសេរីភាពរបស់មនុស្សនឹងឯងវាជារឿងធំហើយយើងសួរថាតែសង្ឃយើងក៏មានសិទ្ធិសេរីភាពដែរតែអានឹងវានៅទៀតបងប្អូននៅទៀតនៅទៀតនៅត្រង់ថាសិទ្ធិសេរីភាពនឹងវាពាក់ព័ន្ធទៅនឹងរឿងការផលិតការបង្កើតហើយនឹងការជ្រើសរើសការចាយវាយរបស់បុគ្គលនឹងអីទៀតជាច្រើនដែលយើងស្គាល់ហៅថាមូលធននិយមមូលធននិយមនឹងតាមពិតនឹងគឺអនុភាពនៃអនុភាពនៃសេរីភាពរបស់ផ្សារសេរីណានឹងឯងវាពាក់ព័ន្ធទៅនឹងការគ្រប់គ្រងហូចដើម្បីធ្វើអានឹងកើតវាទាល់តែរដ្ឋាភិបាលនឹង
เนอัดทมตอรัฐบาลนั่งกลมทมกลมทมนั่งคือถ้ากลมกรุบกรองสไอ้ก็กรุบกรองสไอ้ก็กรุบกรองโดยไอ้เหล่านี้เวียเนยังอัดยอลนั่งอ่านนั่งเตอัดยอลนั่งอ่านนั่งเตรอโฮดดัลเตอเนจูบนั่งរហូតដល់ទៅជួបនឹងអារឿងសេដ្ឋកិច្ចដែលបង្ហាញថារដ្ឋាភិបាលដែលធំនឹងឯងវាទៅជាបំផ្លាញសេដ្ឋកិច្ចទៅវិញអានឹងទៅយល់កាន់តែប្រសើរឡើងប្រសើរឡើងថាអូចឹងមែនណោះគឺថាណែមូលធននយោបាយអាមេរិកហ្នឹងណែដែលកើតឡើងឲ្យសម្បូរសបាយជាគំរូដល់ស្រុកជាច្រើននឹងឯងគឺសិទ្ធិសេរីភាពដែលនៅក្នុងភាសាបារាំងហើយភាសាអង់គ្លេសគេហៅថា liberty នោះ liberty នោះអាមួយវាសេរីភាពវាមានសេរីភាពប៉ុន្តែអា liberty មួយទៀតដែលអំរោគពាក្យខ្មែរនឹងឯងមិនយល់ណាមិនយល់អាមិនត្រង់មិនយល់អាត្រង់ហ្នឹងពីពាក្យខ្មែរយើងមានតែសេរីភាពណាប៉ុន្តែអាណែបាវចនារបស់អាមេរិកមែនតែននៅក្នុងនៅក្នុងនៅនឹងកាតនៅនឹងកលុយករបស់អាមេរិកដល់បរមបរាណនឹងឯងគឺបាវចនា3នឹងឯងដែលនិយាយអំពីលេអំពី liberty នឹងគឺសេរីភាពហើយនឹងណែហើយនឹងណែពិភពជាច្រើនមកតែមួយហើយនឹងណែ in God we trust គឺណែគឺក្នុងនាមព្រះយើងផ្ដល់ការ in God we trust នឹងណែប្រែមកថាអញ្ចឹងដូចជារឿងស្គងស្គងខ្មែរយើងណាប៉ុន្តែយើងយកអានោះទៅបើនិយាយមែនទេគឺថាគឺការគោរពហើយណែទុកចិត្តទៅលើព្រះអតិទេពណែវាមាន3នឹងប៉ុន្តែយើងនិយាយអំពីណែ liberty នឹងដើម្បីឲ្យមាន liberty នឹងបានវាទាល់តែរដ្ឋាភិបាលនឹងឯងកុំលូកដៃតែប្រទេសតែប្រាសទៅក្នុងការងាររបស់សង្គមមែនតែនអានឹងបានវាចូលមកក្នុងរឿងថាស្អីទៅដែលថារដ្ឋាភិបាលមិនមែនជាដំណោះស្រាយទេណា government is not the solution government is the problem ល្បីល្បាញបងប្អូនពាក្យនឹងល្បីល្បាញសម្បើមណារដ្ឋាភិបាលមិនមែនជាដំណោះស្រាយទេតាមពិតរដ្ឋាភិបាលនឹងឯងគឺបញ្ហាគឺជាបញ្ហាថ្ងៃនេះអំនិយាយពីរដ្ឋាភិបាលជាបញ្ហានោះបងប្អូនចាំតែអ៊ំនិយាយថាប្រធានាធិបតីមួយចូលមកណែកំពុងតែចាប់ផ្ដើមកាន់ការងារដូចជាប្រធានាធិបតី Donald Trump អញ្ចឹងគាត់កាន់ការងារនៅឆ្នាំ2017ដើមឆ្នាំ2017គាត់ទៅនឹងចូលមកទេដោយហេតុនេះហើយលទ្ធផលរបស់សេដ្ឋកិច្ចនឹងឯងវាជាផលរបស់អ្វីៗដែលកើតឡើងនៅក្នុងរជ្ជកាលរបស់រដ្ឋាភិបាលមុនចង់និយាយថារដ្ឋាភិបាលរបស់ដនឆាំឆ្នាំ2017ហ្នឹងតបបីណែមិនបើសិនជាសេដ្ឋកិច្ចនឹងវាល្អឡើងនៅឆ្នាំ2017ហ្នឹងគឺមិនមែនមកអំពីដនឆ្នាំទេដែលគាត់កាន់ការហ្នឹងណាដែលគាត់ទៅម្លងមកកាន់ការហ្នឹងពីព្រោះដើម្បីឲ្យសេដ្ឋកិច្ចនឹងវាធ្លាក់ចុះឬក៏វាឡើងឯណានឹងវាប្រើពេលបន្តិចពីព្រោះអាកម្មដែលបានធ្វើទៅហើយនឹងវាចេញផលមកវាក្រោយមកទៀតបានវាចេញជាផលយល់ទេបាទពុទ្ធដែរនេះអ៊ំចង់និយាយថាលទ្ធផលនៃផលវិបាកដ៏អាក្រក់ខ្លាំងក្លាផ្អើលពេញពិភពលោកនៅឆ្នាំ2008
2009 Obama ឡើងកាន់អំណាចហ្នឹង2009 2010 ហ្នឹងលទ្ធផលសេដ្ឋកិច្ចដាបសម្បើមណាស់ហ្នឹងគឺមិនមែនមកពី Obama ទេអាហ្នឹងអ៊ំបាននិយាយហ្នឹងច្បាស់ឲ្យវាយុត្តិធម៌យើងត្រូវយល់អាហ្នឹងហើយចោះមិនក៏ណែអ៊ំឯងថាណែ2018សេដ្ឋកិច្ចឡើង2018សេដ្ឋកិច្ចឡើងលឿនដល់ហើយនៅអាមេរិកឡើងលឿនជាង8ឆ្នាំដែលអូបាម៉ាដែលកាន់កាប់នៅទៀតបាទអាហ្នឹងដែលអ៊ំចង់បញ្ជាក់នៅភាពខុសគ្នារវាងរដ្ឋាភិបាលលោកដៃហើយនឹងរដ្ឋាភិបាលប្រឡែងដៃពីព្រោះថារដ្ឋាភិបាលរបស់អូបាម៉ានៅឆ្នាំ2009ទៅ2009ទៅ2016ហ្នឹងគឺបង្កើតនៅឧបសគ្គជាច្រើនគឺដាក់ច្បាប់អានេះត្រូវធ្វើអញ្ចឹងអានេះត្រូវចងចុះអីណាចងចុះចងឡើងទៅវាបង្កើតនៅបរិយាកាសហ្នឹងឯងធ្វើបាបសេដ្ឋកិច្ចទៅវិញគេហាក់ដូចជាគេនឹងឯងកាន់ការងារគូថាខំប្រឹងកាន់ការងារគ្រប់កន្លែងទប់ទល់គ្រប់កន្លែងបង្កើតច្បាប់នេះបង្កើតregulation អំពីបាត់ទៀតហើយបងប្អូនកុំខឹងអំណាមិត្តភក្តិសហការីជាច្រើនអ្នកខ្លះនឹងជាលោកគ្រូទៅទៀតនឹងបានទៅសេមកជួយអំពីរឿងភាសានឹងអំរវល់តាភ្លេចអំផែលជាអត់យកមកវិញបានទេណាអត់តើមើលនឹងអត់ regulation នឹងគឺរដ្ឋាភិបាលនឹងដាក់បង្កើតច្បាប់ថ្មីថ្មីថ្មីទៀតដាក់ថាចេះដាក់ថាចុះដាក់ចេះដាក់ចុះហ្នឹងអានឹងគឺរដ្ឋាភិបាលជាដំណោះស្រាយប៉ុន្តែតើកាលណាធ្វើអញ្ចឹងគឺមិនមែនជាដំណោះស្រាយទេគឺសម្លាប់ទៅវិញអាសម្លាប់នឹងគឺរដ្ឋាភិបាលធ្វើនឹងគឺចងដៃរាធ្វើជាអត់កើតទេអត់បានទេធ្វើជាក៏អត់បានធ្វើជាក៏អត់បានធ្វើជាក៏អត់បានទៅវាคล้ายទៅជាដូចកុម្មុយនីសដែលអ៊ំនិយាយថាកុម្មុយនីសចិនជាពិសេសកុម្មុយនីសចិនដែលអ៊ំនិយាយហ្នឹងគឺថាដល់ឆ្នាំ1977ឡើងទៅ77ឡើងទៅហ្នឹងគឺក្រោយពេលម៉ៅសេតុងណែស្លាប់បាត់ទៅហ្នឹងឯងស្រាប់តែណែលោកណែតឹងសៀវភេងបាទតឹងសៀវភេងឡើងមកនឹងឯងសេដ្ឋកិច្ចចិនចាប់ផ្ដើមប្រែប្រួលក្នុងរយៈពេលតែ2ឆ្នាំបងប្អូន2ឆ្នាំ3ឆ្នាំប្រែប្រួលចង់និយាយមិនមែនប្រែប្រួលលឿនខ្លាំងណាដោយសារវាដាបខ្លាំងជំងឺនឹងវាដាបខ្លាំងណាស់ហ្នឹងគាត់ថាណែគាត់កែប្រែនយោបាយភ្លាមធ្វើឲ្យជំងឺនឹងដូចថាចាប់ផ្ដើមមានសង្ឃឹមមកដូចតែយើងថាជំងឺឈឺខ្លាំងអត់ថ្នាំចាក់ទេស្រាប់តែបានសរោមចាក់នឹងគឺឡើងបឹបមកអ៊ំតែងតែនិយាយពីអានឹងហើយនិយាយទៀតថាតឹងសៀវភីងមិនមែនគាត់មិនប្រកែទេអ៊ំកុំឲ្យច្រឡំថាអ៊ំឌៀលថាគាត់អត់ប្រកែនៅនឹងសម្រាប់នៅប្រកែបាទសិតគាត់មិនប្រកែណាអរគុណចឹងតែតឹងសៀវភីងមិនមែនជាអ្នកធ្វើសេដ្ឋកិច្ចនឹងឲ្យកើតឡើងនោះដោយការគាត់គិតឃើញថាធ្វើឲ្យម៉េចមែនទេគឺដោយសារគាត់ដោះលែងបងប្អូនគឺគាត់ដោះលែងច្បាប់ខ្នោះគ្នៀងដែលបាវសេតុងបានដាក់ទៅលើសង្គមចិនទាំងមូលហា3ឆៃហា60ឆ្នាំគឺរបបកុម្មុយនីសនេះគឺចង់ហុយអារបបកុម្មុយនីសដែលចង់មនុស្សនឹងហើយចង់វាចង់មែនតែនផងយករវាយចោលផងបើនិយាយវាថាដែលវាធ្វើថាធ្វើចេះធ្វើចេះធ្វើចេះចេះអីណាគឺវាជាអ្នកគ្រប់គ្រងរបបកុម្មុយនីសនឹងគឺរដ្ឋាភិបាលធំណាស់បងប្អូនធំណាស់គ្រប់ទីកន្លែងឃើញអានឹងចូលមកដល់ក្នុងរឿងថាដែលរ៉ូណាល់ដ៍រេហ្គិននិយាយថារដ្ឋាភិបាលមិនមែនជាដំណោះស្រាយទេតាមពិតរដ្ឋាភិបាលនឹងគឺជាបញ្ហា
របៀបគ្រប់គ្រងរបស់ប្រធានាធិបតី Ronald Reagan នឹងឯងគាត់ឡើងមកគាត់ក៏ដោះគ្នាជាច្រើនហើយបានបង្កើតសេដ្ឋកិច្ចឲ្យឡើងខ្ពស់សម្បើមណាស់ដែរកាលនោះអំអត់យល់អាអស់នឹងអីអត់យល់តទៅសោះប៉ុន្តែដល់ឡូវនេះមកទើបយល់កាន់តែខ្លាំងហើយជាពិសេសបាត់ពិសោធន៍នៅឆ្នាំ2017ណែនឹងណែមិនមែនជាបន្ទាត់នយោបាយសេដ្ឋកិច្ចថាត្រូវលក់អានេះត្រូវណែយើងត្រូវដាំពោតច្រើនយើងត្រូវដាំណែបកក់តិចអីណាអញ្ចឹងមែនទេបងប្អូនអានឹងមិនមែនជាការងាររបស់រដ្ឋាភិបាលទេក៏ការងាររបស់រដ្ឋាភិបាលនឹងគឺថាគាត់មើលឃើញថាងប់ហើយមកទល់ពេលនេះគឺឆ្នាំ2017នៅពេលដែលគាត់ចាប់ដើមមកកាន់ការងារនឹងឯងមុននឹងនឹងឯងគាត់ដឹងទៅហើយគឺថាច្បាប់ទម្លាប់ដែលចងប្រជារាស្ត្រនឹងឯងប្រមាណ10ឆ្នាំកន្លងមកនេះមកទល់ពេលនឹងឯងមើលតែសម្បុកពីរពាងគឺថាចងមើលមិនយល់គាត់បានដោះអាចំណងនឹងឯងអស់ជាង2000ចំណងបងប្អូនជាង2000ហើយនៅតែបន្តដោះចំណងនឹងទៀតគឺដោះនឹងឯងបញ្ឈប់នៅច្បាប់ទម្លាប់ដែលរដ្ឋាភិបាលមុនដាក់ទម្ងន់ទៅលើរាជនឹងនិយាយពីប្រធានាធិបតីណែត្រាំដោយហេតុនេះហើយអានឹងដែលអ៊ំនិយាយថាមិនមែនបន្ទាត់នយោបាយទេអើវាបន្ទាត់នយោបាយហើយគឺថាបំផ្លាញនៅចំណងនឹងឯងកាត់ចំណងនឹងស្រ័យចែងទាំងអស់ទៅស្រាប់តែសេដ្ឋកិច្ចនឹងឡើងកដុងហ្មងអ៊ំមិននឹកស្មានថាឡើងលឿនដល់ម្លឹងណែ2017ចាប់ដើមព្រឹបឡើង2018ឡើងខ្លាំងមែនតែនហ្មងនេះជាការពិតបានជាអ៊ំពន្យល់អំពីអ៊ំតែងតែនិយាយថាទឹងសៀវពីងអ្នកដឹកនាំអតិទេពនៅស្រុកចិនដែលគេហៅថាជាបេដាសេដ្ឋកិច្ចរបស់ចិននឹងឯងឃើញគេគេអត់និយាយពីរឿងម៉ៅសេតុងបេដាសេដ្ឋកិច្ចរបស់ចិនទេគេតែនិយាយថាម៉ៅសេតុងណែបើគ្មានម៉ៅសេតុងទេចិនអត់មានថ្ងៃនេះទេគេតែងតែនិយាយអញ្ចឹងអាអិនណោះអានឹងគឺជាភាសាបោកប្រាស់សត្វថាតបងប្អូនអូខេទាំងសៀវពីងគ្រាន់តែដោះចំណងដែលកុំមុនីសដល់សាហាវនិងមហាគាតកម៉ៅសេតុងដាក់ទៅលើប្រជាជាតិចិនតែប៉ុណ្ណឹងដោះតាចំណងនឹងចាប់ដើមឡើងក្ដុងអាទ្រស្ដីនឹងដែលអ៊ំចង់ជម្រាបជូនថាប្រធានាធិបតី Ronald Reagan ថា The government is not the solution. The government is the problem. បញ្ហាគឺរដ្ឋាភិបាលហើយចង់ចង់រដ្ឋាភិបាលធ្វើអីខ្លះរដ្ឋាភិបាលណែការពីធ្វើនយោបាយការពីគឺធ្វើនយោបាយបង្រៀបចំកងទ័ពហើយនឹងសន្តិសុខផ្សេងៗដើម្បីការពីហើយនឹងជាតួនាទីចាត់ចែងការនៅច្បាប់ចាត់ចែងការទៅតាមច្បាប់ផ្សេងដែលជាច្បាប់នយុត្តិធម៌នៅក្នុងនគរបង្កើតឲ្យមានបរិយាកាសយុត្តិធម៌ពីលើដល់ក្រោមតែប៉ុណ្ណឹងបាទបង្កើតឲ្យមានយុត្តិធម៌ពីលើដល់ក្រោមតែប៉ុណ្ណឹងហើយកុំលោកដៃឈិតឆែកចូលទៅនេះចូលទៅទៅនោះគប់ទីខ្លាំងចឹងទៅដោយសិទ្ធិសេរីភាពនៅគេហៅថា liberty របស់នៅសង្គមអាមេរិកនឹងឯងដែលមជ្ឈដ្ឋានឯកជនទេដែលឯមជ្ឈដ្ឋានឯកជនដែលដោះរីកស្គូស្គីបាននឹងនៅក្នុងបរិយាកាសយុត្តិធម៌ពីលើដល់ក្រោមសន្តិសុខសង្គមបានបង្កើតអយសេដ្ឋកិច្ចអាមេរិកនឹងវាឡើងក្ដុងដល់ប៉ុណ្ណឹងរដ្ឋាភិបាលឈរពិនិត្យមើលអំពីយុត្តិធម៌ណាមានចំណុចអីចឹងចាត់ចែងនៅទៅណាទេមានស្អីទេទៀតចឹងហើយណាក៏ប៉ុន្តែរដ្ឋាភិបាលកើតឡើងមកបង្កើតបញ្ហាពីព្រោះរដ្ឋាភិបាលតែងតែគិតថា
ถ้าเนี่ยนโยบายนะเวลาเมาใจจะเกิดถ้าคล้วนไอ้นึงไปขวานบาเจียงเรียเนี่ยนโยบายจะเฉินนึงใจจะเกิดถ้าคล้วนนึงไอ้มีนอดนำมากระเตะเนี่ยล้อบอดิสัตนะเถากิดดาเจ้าเกิดฉบับเจ้าบังการฉบับเจ้าเต็มเจ้าดับไปอ้อยล้อเจ้าก็สัตย์ใจเจ็บปัญหาเดลบังการดอลเรียปรีเจียปัญหาบังการดอลประเทศดอลนโกตะวิงคือดอยซาแต่รัฐบาลนั่งเปรียบเทียบอันนั้นเต่านั้นนะในประเทศไทยเรานั่งเกี่ยวกับปงแต่ทั่วดำน้าเต่าบาชนาวมาจังนะนะไทยโดยจะมีประมาณ70ประมาณเลียนนะ70นะเพลย์ไทย70 80เลียนนึงนะดอลจังเต้ามนุษย์ไปเฉินนะบาบน70 80เลียนไปเฉินนะให้นะอมเคยนะฉบับมวยนึงนะฉบับเกี่ยวกับถาม election war room police social media นะคือนะ police ទៅនឹងបណ្ដាញសង្គម police ទៅបណ្ដាញសង្គមណា police បណ្ដាញសង្គមនឹងស្អីណានៅក្នុងគណៈកម្មការបោះឆ្នោតនៅប្រទេសថៃហ្នឹងគេបង្កើតកតុបវាគ្មានទធំបបណ្ណានេះបងប្អូនកតុបនឹងដូចថាមានណាយើងថាវាធំសម្បើមណាប្រហែលណាប្រហែលកីឡាឋានអូឡាំពិកចឹងទេចុះនៅស្រុកយើងថាចឹងថាថាវាអោយវាប្រហែលហ្នឹងចុះប៉ុន្តែអ៊ំជឿថាមែនទេវាគ្មានវាមិនបានវាមិនបាន 10% របស់ណា start អូឡាំពិកផងទេអ៊ំជឿថាចឹងហើយគេដាក់មនុស្សរឿងហ្នឹងយើងថារាប់រយអ្នកចឹងទេចុះណារាប់រយអ្នកចឹងទេចុះអត់រាប់រយអ្នកនឹងឯងវាអង្គុយបុគ្គលិកនឹងវាអង្គុយមើលទូរទស្សន៍ណែវាមិនទូរទស្សន៍វាអង្គុយមើលនៅណែកុំព្យូទ័រនឹងឯងហើយដើម្បីឆែកមើល Facebook អានេះ Facebook អានេះថាម៉េចអា Facebook អានោះថាម៉េច Instagram អានេះថាម៉េចឯណាអញ្ចឹងវាឆែកនឹងមើលទៅឃើញថាដើម្បីចាប់ពាក្យភូតផលកុហករបស់អ្នកនយោបាយនិយាយខុសធ្វើនៃការនៃឃោសនាបោះឆ្នោតនឹងមិនពិតអ្វីផ្សេងផ្សេងហោះអានេះបង្កើតព័ត៌មានមិនពិតអ្វីផ្សេងផ្សេងបងប្អូនគិតមើលមនុស្សប្រមាណ100អ្នកនឹងឯងទៅបោះសន្ទូចរកចាប់នៅក្នុងនៃ social media ហ្នឹងអាននិយាយខុសអីដើម្បីរកនៃជំងឺដើម្បីរកជំងឺរកមធ្យោបាយនឹងទៅចាប់ណែអ្នកនយោបាយគេគិតថាគេធ្វើនឹងឯងគេនឹងគឺអាចារ្យទិសាបមកដើម្បីសម្អាតសង្គមហើយគឺជាគំនិតយើងហៅថាគឺជាគំនិតដែលអនថយមហាអនថយហូចអាគំនិតចឹងចឹងណាបងប្អូនតែងតែកើតឡើងនៅក្នុងចំណោមពពួកបុគ្គលដែលយល់ឃើញតែម្យ៉ាងគឺថាអំណាចត្រូវតែត្រួតត្រាអំណាចនឹងត្រូវតែក្តាប់ឲ្យណែនបើមិនចឹងទេរាសនឹងអត់ស្រួលទេមិនទេបដបដោយគឺរាសអត់គឺរាសដោះធានតែបដោយស្រុកអាមេរិកណានាថាត្រកអាមេរិកបណ្ដោយបងប្អូនអំបងប្អូនចាំណែបងប្អូនចាំណែរឿងកុនណែពួកចាស់ចាស់បានស្គាល់មេមេនៅអត់ស្គាល់រឿងកុនដល់ពួកមេមេនៅគេស្គាល់តែកុនថៃហើយនិងកុនកូរ៉េទេណែកុនអាមេរិកអាកុនខោប៊យនេះគេឡើងឃើញណែនៅស្រុកអាមេរិកពីដើមនឹងគេកាលពីនៅទសវត្សនៅសតវត្សទី19ជាពិសេសនឹងសតវត្សទី18 19នោះគឺ1800ផ្សាយនឹងឯងជាពិសេសនឹងឯង
គេហៅថា New Frontier New Frontier នឹងគឺស្រុកអាមេរិកកាលនឹងឯងក្រោយពេលដែលបានឯករាជ្យហើយនឹងស្រុកអាមេរិកមានរដ្ឋតែ13ទេនៅរដ្ឋតែ13នឹងនៅរដ្ឋទុយនៅមួយជួរជ្រោយមហាសមុទ្រអាត្លង់ទិកនៅប៉ែកខាងកើតនោះណាតាំងពីមេនទៅដល់ខារ៉ូឡាយណាទៅដល់សៅខារ៉ូឡាយណាមានតាំងតិចនឹងទេ13រដ្ឋនឹងតិចនឹងទេដោយសារតែអាមេរិកកើតឡើងជាសាធារណរដ្ឋគេដែលគេហៅថាអាមេរិកនឹងហើយដែលបានឯករាជ្យពីនៅអង់គ្លេសហើយនឹងអតី90%របស់ទ្វីបអាមេរិកទាំងមូលនឹងវាដីនឹងគូវាអត់សូវមានមនុស្សតិចណាស់ហើយដល់ចឹងទៅអាមេរិកនឹងត្រូវធ្វើដំណើរពង្រីកខ្លួនចេញពីខាងកើតនៅឆ្នេរសមុទ្រអាត្លង់ទិកនឹងឯងចែកពង្រីកខ្លួនរហូតមកដល់ឆ្នេរសមុទ្រប៉ែកខាងលិចគឺឆ្នេរសមុទ្រមហាសមុទ្រប៉ាស៊ីហ្វិកនឹងឯងដែលមានរដ្ឋCalifornia Oregon California, Oregon, Washington, នៅប៉ែកខាងលិចនឹងទាំងអស់នឹងឯងគឺកើតឡើងក្នុងរយៈពេលមិនដល់200ឆ្នាំទេបានមកដល់នឹងអាកាដែលអាមេរិកធ្វើដំណើរមកដែនដីថ្មីនឹងគេហៅថា New Frontier New Frontier នឹងគឺបានសេចក្តីថាព្រំដែនថ្មីព្រំដែនអាពាក្យថាព្រំដែនថ្មីមកអំពីចេះតែបង្កើតណែបង្ខិតទៅទៀតបង្ខិតទៅទៀតហើយដើម្បីបង្ខិតអានឹងទៅណែដំបងឡើងមិនមែនរដ្ឋនឹងទៅបោះទីតាំងទេមែនរដ្ឋទៅបោះទីតាំងទេគឺរៀសខ្លួនឯងនឹងគាត់ទៅបោះទីតាំងរដ្ឋដែលមានហើយមានព្រំដែនរបស់វាគ្រប់គ្រងទៅដោយច្បាប់របស់រដ្ឋត្រឹមត្រូវហើយអ្នកណាដែលទៅបោះទីតាំងថ្មីទៅខាងមុខទៀតនឹងឯងទៅខាងមុខទៀតនឹងឯងគឺដែនដីថ្មីដែលអត់ទាន់មានច្បាប់គ្រប់គ្រងស្រួលបួលដោយហ្នឹងអានឹងបានគេហៅថា New Frontier នោះហើយអា New Frontier នឹងយើងឃើញនៅក្នុងកុនយើងឃើញនៅក្នុងកុនCowboy នឹងឯងយើងឃើញអូបាញ់គ្នាងាប់ស្រួលណាចារុចម្នាក់សិតតែកាន់កភ្លើងបាទបងអានឹងវាចឹងមែនណាហើយយើងមើលទៅឃើញថាអូអាណាធិបតីដល់ហើយអាសុខញាយោនេះប៉ុន្តែវាមកអំពីអារឿងហ្នឹងពីព្រោះរបៀបគ្រប់គ្រងតែក្នុងព្រំដែនរបស់រដ្ឋដែលមានហើយទេអាកន្លែងថ្មីហ្នឹងគឺ New Frontier ហើយដោះស្រាយទៅតាមណែមនុស្សឯកជនហ្នឹងគឺគ្រោះថ្នាក់ណាស់ក៏ប៉ុន្តែគេអត់សូវមានគ្រោះថ្នាក់ហ្មងទេដោយសារតែអញ្ចឹងឯងមានកំភ្លើងអញក៏មានកំភ្លើងដែរងាប់ងាយណាស់ហែងក៏ប្រហើនអាហ្នឹងវាអញ្ចឹងវាកើតទៅអញ្ចឹងហើយដល់ពេលណែគេអាកន្លែងគេទៅចាប់ដីថ្មីគេកើតជាភូមិជាស្រុកឯណាអញ្ចឹងទៅគេក៏បង្កើតទៅជាសហគមន៍អត់តន់បានជារដ្ឋទេសហគមន៍ហ្នឹងគេបានចាត់ចែងបលិះអីណាខ្លួនគេចឹងសិនអត់តបានកើតទៅជារដ្ឋទេនឹងឯងគេនិយមទៅតាមនឹងអាច្បាប់នឹងឯងវាផ្សេងផ្សេងគ្នាចឹងទៅបានជាទៅដល់ណែទៅដល់កន្លែងនឹងហើយទៅមានធំដុំគួសមហើយនឹងបង្កើតជារដ្ឋថ្មីមួយទៀតទៅក៏ចូលមកក្នុងសហព័ន្ធរបស់សហរដ្ឋអាមេរិកចឹងទៅណាដោយហេតុនេះហើយបានជាអាមេរិកនឹងគេមានគេហៅថាណែសហរដ្ឋនោះគឺរដ្ឋនីមួយនីមួយនឹងឯងមានសិទ្ធិសេរីភាពមានសិទ្ធិសេរីភាពមានច្បាប់ផ្សេងផ្សេងគ្នាទៅទៀតព្រោះទៅតាមសេរីភាពដែលគេចង់បានអញ្ចឹងក៏ប៉ុន្តែមកទល់ពេលនេះរដ្ឋរបស់អាមេរិកបានរីកចម្រើនដោយសារតែអាសិទ្ធិសេរីភាពហ្នឹងបានបង្កើតឲ្យចម្រើនទៅមានទៅនឹងរួមគ្នាមានទៅសិទ្ធិសេរីភាពនឹងមានចឹងមែនហើយក៏បានចាប់ផ្ដើមអាសាឡាអាស្អីចឹងអាដុសមកនឹងឯងពពួកដែលចូលសាលាទៅរៀនអាឆ្វេងទៅនឹងមានកំណត់វាកើតអាកំណត់នឹងឯងទៅវាកើតមកទៅជាអ្នកនយោបាយថ្មីមកគ្រប់គ្រង
រដ្ឋផ្សេងផ្សេងហើយនឹងគ្រប់គ្រងសហរដ្ឋនេះឯងទៅវាចេះតែកែទៅកែទៅថាអូមិនបានទេត្រូវធ្វើច្បាប់ដាក់ចេះមិនបានទេធ្វើច្បាប់ដាក់ចុះវាចេះតែបតឹងទៅបតឹងទៅបតឹងទៅនោះហើយសម្ដីរបស់លោកប្រធានាធិបតីអតីតប្រធានាធិបតីដ៏កំពូលគឺ Ronald Reagan នោះគាត់មានពាក្យថ្មីថ្មីច្រើនណាស់ដែលជាគូជាទីសិក្សាហ្នឹងណាដែលគាត់និយាយថាអំណាចរបស់រដ្ឋាភិបាលមិនមែនជាដំណោះស្រាយទេតាមពិតអំណាចរបស់រដ្ឋាភិបាលហ្នឹងគឺជាបញ្ហាហើយដើម្បីដោះស្រាយបញ្ហាហ្នឹងគឺថារដ្ឋាភិបាលលូកដៃចូលទៅក្នុងការងាររបស់នារីហ្នឹងឯងឲ្យតិចបំផុតឲ្យតិចបំផុតអានឹងវាចូលទៅក្នុងអាពាហ៍ថាណែរដ្ឋតកាលណារដ្ឋវាកាន់តែធំឡើងរាសវាកាន់តែតូចពីព្រោះវាសកត់រាសនឹងកាន់តែតូចទៅហើយបើកាលណារដ្ឋនឹងវាតូចរាសនឹងវាធំរាសនឹងធំមិនមែនប្រហើនកងកាយទេក៏ប៉ុន្តែរាសរីកដុះដាលទៅកើតនៅក្នុងប្រទេសថៃណែដែលកំពុងតែធ្វើនឹងសូមជម្រាបបងប្អូនថាអ៊ំនិយាយពីរឿងនេះឯងតទៅថ្ងៃស្អែកទៀតណែពីព្រោះនៅមិនទាន់បានបង្ហាញផងបង្ហាញតែបន្តិចទួចនៅឡើយទេអ៊ំបង្ហាញការងារធំធំដែលអ្វីទៅដែលថាដោយសាររដ្ឋធ្វើនឹងនយោបាយរបស់រដ្ឋនឹងវាបានបំផ្លាញរបៀបមិនខ្លះនៅក្នុងនោះអត់ទាន់បានបង្ហាញផងនៅអមលើកគំរូថៃហើយនឹងអាមេរិកហើយនឹងប្រទេសមួយចំនួនទៀតនៅថ្ងៃស្អែកអមនឹងបង្ហាញពីរឿងហ្នឹងណែមិញអមនិយាយពីរឿងគណៈកម្មការគណៈកម្មាធិការរៀបចំការបោះឆ្នោតរបស់ថៃក្រោមអធិបតេយ្យភាពរបស់កងទ័ពថៃដែលប្លន់អំណាចនេះគេជាអ្នកចាត់ចែងរបៀបបោះឆ្នោតថ្មីក្នុងនាមថាគេនឹងក្នុងនាមថាដោយសារតែការបោះឆ្នោតកន្លងមកនឹងវាមិនល្អចេះមិនល្អចោលមកតពេលនេះឥឡូវនេះត្រូវធ្វើចេះទៅចេះទៅចេះនៅក្នុងនឹងមួយនឹងឯងវាមានអារឿងក្លាមមើល social media 80 ផ្លាយលានអ្នកឬក៏80លានអ្នកប្រជារាស្ត្រទាំងមូលនឹងណាយ៉ាងតិចណាស់ថៃ social media សម្បើមណាបងប្អូនណែដូចជាជាង50លានអ្នកគេហៅថាសកម្មនៅក្នុង social media ណាថៃជាង50លានអ្នកកុំនិយាយដល់ជាង50លានអ្នកដែលគេសកម្មនៅក្នុង social media សូម្បីតែ1លានអ្នកហ្នឹងដែលគេសកម្មនៅក្នុង social media ហ្នឹងតើអាប៉លីសអស់ហ្នឹងវាធ្វើអីកើតប៉ុន្តែវាសយទៅវាទៅចាប់អាណាវាតែងតែរកចាប់អាណាជាបេក្ខជនរបស់គណៈបកអាណាដែលវាមិនចូលចិត្តឯណាវាសយទៅរកចាប់ចឹងប៉ុន្តែចង់និយាយថា social media របស់សង្គមមនុស្សនឹងឯងគេបញ្ចេញដោយគ្រូគេវាហាចាប់ផ្លាយលៀនអ្នកទៅចាប់ឡើយវាដូចជាអត់ការធ្វើវាខំប្រឹងធ្វើថាអាណាដែលដើមបីក្តោបក្តាប់ហុចអានឹងហើយវាទៅជាបំផ្លាញទៅវិញវាបង្កើតនៅបរិយាកាសចំលោះឲ្យកាន់តែច្រើនបង្កើតនៅបរិយាកាសក្តៅស្អុះស្អាប់របស់រាសដែលមិនមែនបង្កើតនៅបរិយាកាសឲ្យវារីកដុះស្រួលនោះទៅវិញរឿងគេហៅថា liberty ណែប្រើសេរីភាពសិនចឹងទៅចោះបើមានខ្មែរយើងមានតែពាក្យហ្នឹងអានឹងណែដែលអមតែងតែខំប្រឹងនិយាយទៀតថាសំខាន់ណាសេរីភាពសំខាន់ណាសេរីភាពនេះមានស្អីទៀតវាដឹកនាំទៅស្អីទៀតដែលឲ្យបានចម្រើនក៏ប៉ុន្តែប្រទេសដែលចម្រើនហើយនឹងវាបង្កើតច្បាប់នឹងឯងវាធ្វើបាបអាសេរីភាពនឹងទៅវិញវាអត់ដឹងខ្លួនទេដូចជាអឺរ៉ុបបងប្អូនអឺរ៉ុបសប្តាហ៍ថ្ងៃមុនដែលអ៊ំនិយាយថាអឺរ៉ុប
ធុញថប់តាំងជាងគេបំផុតនាំគ្នាបង្កើតនៅសហគមន៍សហព័ន្ធអឺរ៉ុបឯនោះដែលអមនិយាយថាបងប្អូនចាំមើលទៅណែវាគង់តែរលាយតែសហព័ន្ធអឺរ៉ុបនោះណែវាបានបង្កើតទៅជាយើងហៅថាបង្កើតទៅជាយៈដែលមកគ្រប់គ្រងខ្លួននឹងកាន់តែពិបាកទៅពិបាកទៅប្រទេសរៀងរៀងខ្លួនវាមានច្បាប់បន្ថែមទៅហើយអាច្បាប់របស់សហព័ន្ធនៃរបស់សហព័ន្ធអឺរ៉ុបនឹងវាថែមវាត្រួតវាគងទៅលើច្បាប់របស់ប្រទេសរៀងរៀងខ្លួនទៅទៀតដោយហេតុនេះហើយបានជាអឺរ៉ុបអត់លូតលាស់ទេបងប្អូនស្អុះស្អាប់ស្អុះស្អាប់កាន់តែខ្លាំងទៅខ្លាំងទៅចាប់ថ្ងៃពិភពលោកដែលលូតលាស់នឹងគឺណែគឺអាមេរិកកាណាដានិវហ្សេឡង់ហើយនិងអូស្ត្រាលីនឹងនិយាយពីពួកប្រទេសលោកខាងលិចណាអឺធម្មតាទេណែនៅណែអឺនៅអឺអាស៊ីអាគ្នេយ៍អាស៊ីនឹងឯងវាលូតឡើងសម្បើមវាលូតឡើងសម្បើមនឹងមិនមែនមកអំពីសិទ្ធិសេរីភាពទេគឺមកអំពីពូជពងនឹងឯងវាណែពូជពងនឹងឯងវាដោះក៏ប៉ុន្តែបងប្អូនចាំមើលទៅដល់កាលណាវាដោះហើយកាលណាវាដោះហើយណែការតានតឹងខាងសិទ្ធិសេរីភាពនឹងបណ្ដាលឲ្យបញ្ហាសង្គមទៅថ្ងៃមុខនៅក្នុងករណីនេះអ៊ំនិយាយពីប្រទេសណែប្រទេសដូចជាប្រទេសចិនដែលយើងឃើញថាលូតលាស់ហើយណាបងប្អូនចាំមើលចុះបើអ៊ំបើថាមិនកើតឡើងនៅពេលដែលអ៊ំនៅរស់ទេគឺនឹងកើតឡើងនៅពេលដែលអមងាប់ទៅនឹងគឺច្បាស់ប្រកបណាស់ប្រទេសចិនមិនអាចនៅសុខចឹងរហូតបានទេអត់ទេបងប្អូនពីព្រោះមានបានហើយវាចាប់ផ្ដើមលពឹសហើយមនុស្សគឺអញ្ចឹងឯងអាដំបងគឺឲ្យតែមានបានស៊ីគ្រប់គ្រាន់ប៉ុណ្ណឹងប្រមាយប៉ុន្តែបានស៊ីគ្រប់គ្រាន់ព្រមហើយនឹងគួរក្បាលវាចាប់ផ្ដើមគិតដែរចាប់ផ្ដើមណែរាយមារចាប់ផ្ដើមគិតតែមិនអាចគ្រប់គ្រងបានទេពីព្រោះនេះជាដំណើរដើរទៅរបស់ធម៌កម្មផលធម៌កម្មផលរបស់មនុស្សនឹងដើរអញ្ចឹងមិនអាចចង្កត់សង្កិនបានទេបាទនេះជានីតិកពិតមកទេខ្មាំងអឺទៅថ្ងៃស្អែកមួយវគ្គទៀតនិយាយអំពីរឿងរដ្ឋាភិបាលគឺជាបញ្ហាហើយនៅម៉ោងទី2នេះណែអមចាក់ clip ណែអំពីរឿងណែពាក្យថាយួនឬក៏វៀតណាមនឹងឯងការបកស្រាយនិងស្រាវជ្រាវរបស់លោកគ្រូនួនសុខវាងអមឃើញថាល្អណាស់បាទសុំណែចាំស្ដាប់បាទ